ពលានដុល្លារអំពីការពេញប្រវាញ់ជាតិហ្នឹងអាហ្នឹងគឺការលើកឡើងរបស់គាត់បែបផ្ដាច់ការបែបដូចករេងជាងអញ្ចឹងវិញនិយាយឲ្យប្រទេសក្នុងរមន់ចុះហើយគុណម៉ណៃថាតើប្រការពីអ្វីដែលកម្ពុជាកំពុងមានបច្ចុប្បន្នគាត់មិនខ្វល់ថាតើរបបហ្នឹងអ្នកណាទទួលស្គាល់នៅទទួលស្គាល់គឺអត់សំខាន់ទេគំនិតថាគាត់ត្រូវតែបន្តអំណាចហ្នឹងហើយគាត់ប្រើអំណាចយោធាហ្នឹងដើម្បីគ្រប់គ្រងប្រទេសជាអ្នកខ្លំមើលសង្គមរូបនេះថ្លែងថាលោកហ៊ុនម៉ាណែតគួរតែកុំបន្តគេដំណើរផ្ដាច់ការរបស់លោកហ៊ុនសែនបែបនេះទៀតដោយគួរតែបង្វែរមកគិតរឿងស្ថាស្ដារនយោបាយឡើងវិញខណៈកម្ពុជាកំពុងប្រឈមនឹងទណ្ឌកម្មពីក្រមបរទេសគឺប្រទេសប្រជាធិបតេយ្យលោកខាងលិចចាលោកហ៊ុនម៉ាណែតត្រូវបានតែងតាំងជាមេបញ្ជាការកងទ័ពជើងគោកជំនួសលោកមាសសភាដែលជាមនុស្សចំណិតរបស់លោកហ៊ុនសែននៅក្រៅការបោះឆ្នោតបែបបង្ក្រប់កិច្ចក្រសួងការពារជាតិថែមទាំងបានផ្ទេរអង្គភាពយោធាសំខាន់ចំនួន5ដែលធ្លាប់ស្ថិតនៅក្រោមអគ្គបញ្ជាការដ្ឋាននៃកងយោធពលខេមរភូមិន្ទឲ្យស្ថិតក្រោមបញ្ជាការដ្ឋានកងទ័ពជើងគោកវិញដែលនេះគឺជាការផ្ដល់អំណាចយ៉ាងច្រើនសម្បើមទៅដល់លោកហ៊ុនម៉ាណែតអ្នកវិភាគនិងអ្នកខ្លំមើលសង្គមអះអាងដូចគ្នាថានិន្នាការបែបនេះគឺជាការប្រមូលផ្ដុំអំណាចរបស់ក្រុមគ្រួសារលោកហ៊ុនសែននិងជាការប្រែក្លាយកម្ពុជាឲ្យទៅជាប្រទេសទាយាទស្នងត្រកូលទៅវិញទេព្រោះកូនបង្កើតនិងកូនប្រសាររបស់លោកហ៊ុនសែនសពតែត្រូវបានតែងតាំងជាមន្ត្រីកម្ពូលកម្ពូលនៅក្នុងជួរកងទ័ពប៉ូលីសនិងស្ថាប័នស៊ីវិលនិងនៅស្ថាប័ននីតិបញ្ញត្តិខណៈត្រកូលហ៊ុនកំពុងក្តោបក្តាប់ចំនួនជាច្រើននៅកម្ពុជាចំណែកឯខេត្តតាកែវឯនោះវិញសង្គមស៊ីវិលនិងពលរដ្ឋស្វាគមន៍វិធានការរបស់មន្ត្រីសាខាកម្មគ្រប់គ្រងខេត្តនេះដែលអះអាងថាកំពុងតែរៀបចំបញ្ជូនសំណុំរឿងប្តឹងម្ចាស់ស្ថានីយ៍ប្រេងឥន្ធនៈចំនួន14ទីតាំងដែលលក់សាំងមិនគ្រប់លីត្រនិងអន់គុណភាពឲ្យទៅឡើងតុលាការចាំប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកវ៉ុនពៅយល់ថាការប្តឹងនេះគឺជារឿងល្អដើម្បីព្រមានដល់ម្ចាស់ស្ថានីយ៍លក់សាំងដទៃទៀតប៉ុន្តែលោកវ៉ុនពៅសង្កេតឃើញថាស្ថានីយ៍លក់សាំងខ្លះមានខ្នងបង្អែកជាមន្ត្រីធំឯស្ថានីយ៍ខ្លះជារបស់ឈ្មោះរកស៊ីធម្មតាដូច្នេះមន្ត្រីកម្មគ្រប់គ្រងត្រូវតែអនុវត្តវិធានការនិងចំណាត់ការច្បាប់លើម្ចាស់ស្ថានីយ៍ប្រេងឥន្ធនៈទាំងនោះឲ្យបានស្មើភាពគ្នាយើងសារទៅទៅនឹងចំណាត់ការច្បាប់នឹងដែរតែដើម្បីឲ្យប្រសើរគឺត្រូវតែធ្វើទាំងអស់មានន័យថាប្រេងឥន្ធនៈការ៉ាស់ណាដែលខ្សែប៉ុណ្ណាក៏ដោយគឺត្រូវធ្វើឲ្យបានភាពឲ្យមានភាពស្មើស្មើគ្នាយើងមិនចង់ឃើញមានការអនុវត្តច្បាប់ប្រទេសមួយមានស្តង់ដារ2ទេអញ្ចឹងមានន័យថាអ្នកមានខ្សែក៏ត្រូវតែអនុវត្តដូចគ្នាអ្នកអត់ខ្សែក៏ត្រូវអនុវត្តដូចគ្នាដែរពីព្រោះយើងដឹងហើយថាការ៉ាស់សាំងនៅស្រុកខ្មែរមានការ៉ាស់សាំងខ្លះមានខ្នងនៅពីក្រោយក្រាស់ក្រាស់ណាអញ្ចឹងត្រូវតែអនុវត្តឲ្យបានគ្រប់គ្នានឹងបានទៅជាចំណុចមួយប្រសើរដែលជាការសារទៅរបស់សាធារណជនទូទៅចាចំណាយពលរដ្ឋវិញក៏បានទាមទារឲ្យមន្ត្រីកម្មគ្រប់គ្រងត្រូវផាកពីនៃម្ចាស់ស្ថានីយ៍ប្រេងឥន្ធនៈឲ្យបានធ្ងន់ធ្ងរព្រោះនេះជាអំពើកេងប្រវ័ញ្ចយ៉ាងធ្ងន់ធ្ងរសម្រាប់ពលរដ្ឋក្រីក្រប្រធានសាខាកម្មគ្រប់គ្រងខេត្តតាកែវលោកប៉ៅលៀងគុងត្រូវបានសារព័ត៌មានក្នុងស្រុកសង្កស្រងសម្ដីថាសាខាកម្មគ្រប់គ្រងកំពុងរៀបចំបញ្ជូនសំណុំរឿងពាក់ព័ន្ធស្ថានីយ៍ប្រេងឥន្ធនៈចំនួន14កន្លែងដែលលក់សាំងមិនគ្រប់លីត្រនិងអន់គុណភាពទៅសាលាដំបងខេត្តតាកែវជាបន្តបន្ទាប់ដើម្បីអនុវត្តនីតិវិធីច្បាប់ចាអាស៊ីសេរីមិនទាន់អាចសុំការបញ្ជាក់ពីប្រធានសាខាកម្មគ្រប់គ្រងខេត្តតាកែវលោកប៉ៅលៀងគុងនិងអ្នកនាំពាក្យអัยការអមសាលាដំបងខេត្តតាកែវលោកលឹមសុខនបានទេនៅថ្ងៃទី20វិច្ឆិកាចាកាលពីថ្ងៃទី13ខែនិងទី14ខែវិច្ឆិកាសាខាកម្មគ្រប់គ្រងខេត្តតាកែវបានចុះត្រួតពិនិត្យគុណភាពនិងបរិមាណថ្លៃលក់រាយប្រេងឥន្ធនៈនៅតាមស្ថានីយ៍និងដេប៉ូសាំងចំនួន19ទីតាំងនៅតាមបណ្ដោយផ្លូវជាតិលេខ2និងផ្លូវជាតិលេខ3មន្ត្រីជំនាញបង្ហាញរបាយការណ៍ថាមានតែ4ស្ថានីយ៍បានអនុវត្តត្រឹមត្រូវទាំងផ្នែកគុណភាពនិងបរិមាណគឺសាំងមានគុណភាពនិងគ្រប់ចំនួនលីត្រចំណែកស្ថានីយ៍11ទីតាំងលក់មិនគ្រប់លីត្រនិង3ទីតាំងផ្សេងទៀតលក់សាំងដែលគ្មានគុណភាពនិងមិនគ្រប់លីត្រនិងស្ថានីយ៍មួយទីតាំងមិនសហការជាមួយនឹងសាខាកម្មគ្រប់គ្រងនោះទេចំណុចនេះជាទីមន្ត្រីប្រជាពលរដ្ឋដែលរស់នៅក្នុងភូមិក្រាំងតាតាន់ស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺសម្រាប់ដាក់ពាក្យបណ្ដឹងប្តឹងរោងចក្រកែច្នៃផ្លែឈើមួយកន្លែងនៅទៅមន្ទីរបរិស្ថានខេត្តដោយសារតែរោងចក្រនោះបានបង្កក្លិនស្អុយអសោចធ្វើឲ្យពួកគាត់ពិបាករស់នៅក្រុមពលរដ្ឋថ្លែងថាថ្លែងនៅក្នុងពាក្យបណ្ដឹងថារោងចក្រគិរីរុងមីងហ្វាគ្រប់គ្រងកាកសំណល់មិនបានល្អធ្វើឲ្យមានក្លិនស្អុយភាយចេញមកក្រៅប៉ះពាល់ដល់ពលរដ្ឋនៅក្នុងមូលដ្ឋានពលរដ្ឋបន្តថាក្លិនស្អុយនោះគឺកើតកាន់តែខ្លាំងឡើងធ្វើឲ្យពួកគាត់មានអារម្មណ៍ធុញថប់ពិបាកដកដង្ហើមនិងប៉ះពាល់ដល់សុខភាពជាពិសេសកុមារតូចៗងាយរងគ្រោះដោយសារបញ្ហាផ្លូវដង្ហើមក្រុមពលរដ្ឋអះអាងថាពួកគាត់ធ្លាប់បានស្នើសុំអន្តរាគមន៍ពីអាជ្ញាធរមូលដ្ឋានដែរ
ប៉ុន្តែมันមានលទ្ធផលអ្វីឡើយទើបពីនេះពួកគាត់សម្រេចដាក់ពាក្យបណ្ដឹងទៅមន្ទីរបរិស្ថានខេត្តកំពង់ស្ពឺដើម្បីជួយរកដំណោះស្រាយអាស៊ីសេរីបានព្យាយាមតាក់ទងម្ចាស់រោងចក្រកែច្នៃផ្លែឈើគិរីរំវិញហ្វាងតាមទូរស័ព្ទជាច្រើនដងនៅថ្ងៃទី20ខែវិច្ឆិកាដើម្បីសាកសួរអំពីរឿងនេះក៏ប៉ុន្តែมันមានអ្នកទទួលទូរស័ព្ទឡើយអភិបាលខេត្តកំពង់ស្ពឺលោកវ័យសំណាងអះអាងថាមន្ទីរបរិស្ថានខេត្តបានទទួលពាក្យបណ្ដឹងរបស់ពលរដ្ឋរួចហើយហើយលោកនឹងចាត់មន្ត្រីជំនាញដើម្បីឲ្យចុះទៅពិនិត្យនិងមើលករណីនេះចាស់ចំណាយអ្នកសម្របសម្រួលសមាគមអាត់ហុកប្រចាំនៅខេត្តកំពង់ស្ពឺលោកអានផិនថ្លែងថាលោកធ្លាប់បានលើកឡើងករណីនេះនៅក្នុងកិច្ចប្រជុំជាមួយនឹងអាជ្ញាធរខេត្តម្ដងរួចហើយកាលពីដើមឆ្នាំ2018បន្ទាប់ពីសហគមន៍ដែលនៅក្បែរភូមិក្រាំងតាតន់រាយការណ៍ប្រាប់លោកអំពីរឿងនេះលោកថាអាជ្ញាធរខេត្តធ្លាប់បានសន្យានឹងឲ្យមន្ត្រីរបស់ខ្លួនចុះត្រួតពិនិត្យករណីនេះហើយប្រសិនបើរកឃើញថារោងចក្រនោះពិតជាបានបង្កក្លិនស្អុយមែននោះអាជ្ញាធរនឹងចាត់វិធានការលើរោងចក្រនោះក៏ប៉ុន្តែករណីនេះបែរជាកើតឡើងដដែលក្រុមនិមសង្គមស៊ីវិលខ្ញុំសូមអំពាវនាវទៅអាជ្ញាធរគ្រប់ជាន់ថ្នាក់ពិសេសស្ថាប័នជំនាញខាងបឋមមេតាលោកចុះពិនិត្យមើលទៅលើការអនុវត្តកិច្ចសន្យារបស់ក្រុមហ៊ុនក្នុងការទុកដាក់កាកសំណល់ដែលជាអតិពលជាក្លិនមិនល្អធ្វើឲ្យប៉ះពាល់ដល់ជីវពលរដ្ឋនិងជំរុញឲ្យមានការដោះស្រាយឲ្យមានការសម្របសម្រួលជាមួយក្រុមហ៊ុនឲ្យក្រុមហ៊ុនទុកដាក់ឲ្យបានត្រឹមត្រូវដើម្បីជាប្រយោជន៍ការពារសុខភាពរបស់ជីវពលរដ្ឋណាជារោងចក្រគិរីរំមិញហ្វាងជារោងចក្រកែច្នៃផ្លែឈើធុនតូចមានទីតាំងនៅជាប់ផ្លូវជាតិលេខ4ត្រង់គីឡូម៉ែត្រលេខ70ស្ថិតនៅក្នុងភូមិក្រាំងតាតន់ឃុំអូស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺចាប់ព័ត៌មានដាច់ដោយឡែកមួយទៀតប្រធានគណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលក្លែងក្លាយនៃក្រសួងមហាផ្ទៃលោកមីសុផាន់ណាថ្លែងនៅក្នុងសនសុទ្ធសារព័ត៌មាននៅថ្ងៃទី20វិច្ឆិកាថាអញ្ញាធរកំពុងកសាងសំណុំរឿងអសុទ្ធឬក៏ថ្នាំពេទ្យខុសច្បាប់និងអនគុណភាពប្រមាណ40តោនទៅតុលាការលោកបន្តថាអញ្ញាធរជំនាញកាលពីថ្ងៃទី13ខែវិច្ឆិកាបានមកក្រាបនិងដកហូតជាបណ្ដោះអាសន្ននៅផលិតផលឱសថខុសច្បាប់និងអនគុណភាពចំនួន 7,500 កេសដែលមានទម្ងន់ប្រហែល40តោនរបស់ក្រុមហ៊ុនចែកចាយឱសថមួយឈ្មោះថា Cambodian Corporation Pharma ស្ថិតនៅក្នុងសង្កាត់ទឹកថ្លាខណ្ឌសែនសុខលោកបញ្ជាក់ថាអញ្ញាធរមិនទាន់ខាត់ខ្លួនម្ចាស់ក្រុមហ៊ុនដែលចែកចាយឱសថនោះបាននៅឡើយទេដែលគ្រាន់តែធ្វើលិខិតអញ្ជើញមកសួរនាំតែប៉ុណ្ណោះលោកបន្ថែមថាក្រុមហ៊ុននេះដំណើរការជាង7ឆ្នាំមកហើយដែលមានឱសថជាច្រើនប្រភេទមិនបានចុះបញ្ជីពីក្រសួងសុខាភិបាលនោះទេឱសថនេះគឺយើងមើលទៅតាមបញ្ជីគឺផលិតនៅច្រើនប្រទេសណាវាមានតាំងពីប៉ាគីស្ថានបង់ក្លាដេសអ៊ីនឌៀស្ប៉េនកូរ៉េបារាំងហើយខ្លះគឺមកតាមពីអាឡម៉ង់ពីអីមកច្រើនប្រភពច្រើនប្រទេសហើយគឺចូលតាមបាទចូលតាមកំពង់ផែរបស់យើងតែម្ដងចំណុចខ្លាំងនេះគឺដូចខ្ញុំនិយាយអញ្ចឹងប្រហែលជាឆ្លងកាត់ការត្រួតពិនិត្យនោះមិនបានតន់បានដិតដល់ហើយក៏មិនបានមកសុំបញ្ជីសុំការអនុញ្ញាតគេហៅថាសុំបញ្ជីការសុំការអនុញ្ញាតឲ្យចែកចាយនិងប្រើប្រាស់ហ្នឹងពីក្រសួងសុខាភិបាលទៀតចំណុចមួយចំនួននោះចាលោកមេឃសផាណាអំពាវនាវឲ្យប្រជាពលរដ្ឋកុំប្រើប្រាស់ថ្នាំពេទ្យតាមការនឹកឃើញត្រូវតែទៅជួបពីគ្រូជំងឺនិងមានវិជ្ជាបញ្ជាពីគ្រូពេទ្យឲ្យបានត្រឹមត្រូវជាពិសេសពេលទិញថ្នាំពេទ្យត្រូវយកវិក័យប័ត្រដើម្បីទុកធ្វើជាភស្តុតាងនៅពេលដែលមានបញ្ហាកើតឡើងប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសុនជ័យលើកឡើងថាចំណាត់ការរបស់ក្រសួងតាក់ទងទៅនឹងផលិតផលคล้ายคล้ายគឺគ្រាន់តែជាការរត់តាមពីក្រោយក្រុមហ៊ុនឬអ្នកចែកចាយតែប៉ុណ្ណោះលោកបន្ថែមថាកន្លងទៅឃើញមានការរឹបអូសផលិតផលឱសថคล้ายคล้ายយកទៅបំផ្លាញចោលដែរប៉ុន្តែកម្រឃើញក្រសួងចាត់វិធានការចំពោះម្ចាស់អាជីវកម្មឬអ្នកនាំចូលទាំងនោះណាស់លោកជឿថាមូលហេតុសំខាន់នៃការហូរចូលឱសថคล้ายคล้ายទាំងនេះគឺអាចជាប់ពាក់ព័ន្ធនឹងអំពើពុករលួយនិងការខុបខិតគ្នាជាប្រព័ន្ធលោកសុនជ័យនិងលោកវិជ្ជាបណ្ឌិតឌីជេងហ៊ុយជំរុញឲ្យក្រសួងសុខាភិបាលដាក់ចេញនូវវិធានការផ្លូវច្បាប់ឲ្យបានតឹងរឹងទូលាយនិងជាក់ស្ដែងជាងបច្ចុប្បន្ននេះដើម្បីធានាថាឱសថคล้ายคล้ายនឹងអាចចរាចរនៅលើមិនអាចនឹងចរាចរនៅលើទីផ្សារនៅកម្ពុជាតទៅទៀតជាព័ត៌មានដាច់ដោយឡែកមួយទៀតប្រជាពលរដ្ឋនៅខេត្តមួយចំនួនមិនបានទៅចូលរួមពិធីបុណ្យអុំទូកនៅឆ្នាំ2018នេះទេដោយសារតែពួកគេបារម្ភពីសុវត្ថិភាពនិងបញ្ហាខ្វះខាតជីវភាពព
លរដ្ឋយល់ថាបើទោះបីជាអាជ្ញាធរត្រៀមកម្លាំងយ៉ាងច្រើនសម្រាប់ការពារសន្តិសុខនិងសណ្ដាប់ធ្នាប់រាប់ម៉ឺនអ្នកក្តីក៏ប៉ុន្តែបទល្មើសនានាតែងតែកើតមានជាហូរហែពលរដ្ឋនៅឯស្រុកមេមត់ខេត្តត្បូងឃ្មុំលោកកានឈៀងថ្លែងថាលោកនិងអ្នកភូមិរបស់លោកមិនបានទៅចូលរួមទស្សនាពិធីបុណ្យអុំទូកនៅក្នុងរាជធានីភ្នំពេញទេដោយសារតែបញ្ហាជីវភាពនាឆ្នាំនេះលោកថាប៉ុន្មានឆ្នាំនេះតម្លៃកសិផលដូចជាជ័រកៅស៊ូនិងម្រេចជាដើមកាន់តែចុះថោកទៅថោកទៅហើយមិនបានបណ្ដាលឲ្យជីវភាពរបស់ពលរដ្ឋកាន់តែជួបការលំបាករហូតអ្នកខ្លះលក់ដីលក់ផ្ទះនិងបង្ខំចិត្តធ្វើចំណាកស្រុកដើម្បីរកលុយសងធនាគារវិញនិងដោះស្រាយជីវភាពពីមួយថ្ងៃទៅមួយថ្ងៃចាស់ចំណាយឲ្យពលរដ្ឋរស់នៅខេត្តបន្ទាយមានជ័យខេត្តព្រៃវែងនិងខេត្តមួយចំនួនទៀតក៏បានប្រាប់អាស៊ីសេរីថាពលរដ្ឋមានអារម្មណ៍ខ្លាចរអើអំពីសន្តិសុខសុវត្ថិភាពនៅក្នុងពិធីបុណ្យអុំទូកព្រោះមានពិធីធំធំម្ដងម្ដងតែងតែមានបញ្ហាកកស្ទះជាពិសេសអសន្តិសុខចោលលួចចោលប្លន់តែងតែកើតមានប្រជាពលរដ្ឋជាច្រើនកំពុងខ្វល់ខ្វាយយ៉ាងខ្លាំងពីបញ្ហាគ្រោះរាំងស្ងួតដែលកំពុងតែយាយីស្រូវរបស់ពួកគាត់ហើយពុំមានការជួយអន្តរាគមន៍ពីអាជ្ញាធរនោះទេមូលហេតុដែលប្រជាពលរដ្ឋនៅតែមានក្តីបារម្ភពីសុវត្ថិភាពនោះដោយសារតែកម្ពុជាធ្លាប់មានបទពិសោធន៍ដ៏ជូរចត់បំផុតគឺហេតុការណ៍រត់ជាន់គ្នានៅលើស្ពានពេជ្រកាលពីឆ្នាំ2010គឺកាលពីយប់ថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2010ដែលបណ្ដាលឲ្យមនុស្សចំនួន353នាក់ស្លាប់និង393នាក់រងរបួសចាន់លោកអ្នកនាងជាទីមេត្រីរបស់ដំដែកនៅតែមានវត្តមាននៅក្នុងប្រទេសកម្ពុជាការងារនេះតម្រូវឲ្យអ្នកធ្វើមានចិត្តអំណត់អត់ធ្មត់ទើបមានផលិតផលទើបអាចផលិតចេញជាកំបិតជាកន្ត្រៃបានចាំមីជាងដំដែកដែលប្រកបរបរនេះជាមួយទស្សវត្សហើយនោះនិយាយថារបរនេះអាចនឹងជួយឲ្យគ្រួសារមានជីវភាពរស់នៅសមរម្យតែมันអាចคล้ายទៅជាអ្នកមានបាននោះទេចាជាបន្តទៅទៀតនេះសូមលោកអ្នកនាងទស្សនាបទយកការរបស់លោកសេបណ្ឌិតអំពីរឿងនេះដូចតទៅបើទោះបីជាបច្ចេកវិទ្យានៅពេលបច្ចុប្បន្ននេះជឿនលឿនដែលជួយសម្រួលដល់កិច្ចការមនុស្សប្រចាំថ្ងៃបានយ៉ាងច្រើនក្តីតែរបរដំដែកធ្វើកំបិតពូថៅកណ្ដៀវនិងកន្ត្រៃកាត់ដែកជាដើមនោះនៅតែមានវត្តមាននៅក្នុងតំបន់ខ្លះក្នុងប្រទេសកម្ពុជាទូពេលនេះមិនបានដែរណាស្មោមិនទូពេលនេះជាសិប្បកម្មដំដែកមួយកន្លែងស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ5ក្នុងសង្កាត់ចាំងចម្រេះ2ខណ្ឌរសេកែវរាជធានីភ្នំពេញមេជាងដំដែកលោកសេនហ្វាជីអ៊ីនឲ្យដឹងថាលោកចេះរបៀបធ្វើកំបិតពូថៅកន្ត្រៃពីឪពុករបស់លោកមកទល់នឹងពេលសពថ្ងៃនេះគាត់ប្រកបរបរដំដែកនេះជាង15ឆ្នាំមកហើយមេជាងរូបនេះបានរៀបរាប់អំពីរបៀបផលិតកំបិតនិងកន្ត្រៃការទី1យើងត្រូវកាត់ទិញដែកដែកជាទីហ្នឹងតបតបមកបានយើងចាប់ផ្ដើមកាត់វាធ្វើកន្ទុយធ្វើអីហើយយ៉ាងទៅបានយើងចាប់ផ្ដើមដំបរិជវាឲ្យខ្លាយទៅជាកបិតហ្មងដល់ហើយដល់យើងធ្វើហើយបានឆ្លងកាត់ទៅកូនជាងម្ដងកូនជាងហើយអីហើយអញ្ចឹងបានឆ្លងមកខ្ញុំមកវិញហើយបានខ្ញុំចាប់ផ្ដើមលុតដាក់ដងដាក់អីយកសម្រាប់ត្រឹមខ្ញុំហ្នឹងហើយតែមេជាងបើសិនជាកូនជាង2នាក់បូកនឹងមេជាងទៀតវាឡើង3នាក់អញ្ចឹងអាចត្រឹមតែ5ដុំទីអីអាចបាន1តែបានតែជារូបរាងណាវាអត់ទាន់ហើយស្រាច់ហ្មងឯងតោះកូនជាងឆាបអីហើយមកស្អាតហើយក៏យើងលុតបោះដងហើយហ្នឹងបានសម្រាប់ហ្មងបាទកតែនេះធ្វើយូរហើយរបស់នេះវាគុំតែរបស់គុំនេះគឺធ្វើយូរហ្មងវាអត់ដូចអាកបិតបថៅយើងធ្វើមួយមួយហ្នឹងវាលឿនដល់ហ្នឹងត្រូវគុំកងវាដាក់ទឹកជាដាក់អីសាកមើលយូរហ៎វាអត់ងាយស្រួលដូចយើងធ្វើកបិតធ្វើបថៅឯងរឿងកត្រៃរបស់គុំនេះគឺយ៉ាប់ហើយយូរទៀតតែតម្លៃវាក៏វាថ្លៃទៅតាមហ្នឹងដែរថាយើងលុតខ្លាំងវានឹងបាក់នៅក្នុងទឹកថាលុតស្ទើរវាកាប់ទៅវាប្រើទៅវាល្មមមកវាទន់ណាបាទសំខាន់មែនតើ
យកលុយគេបានបានវាចំណុចមួយហ្នឹងតែលុតអត់ត្រូវទេគឺអត់មុខតែខ្លាំងឪពុកលោកហ្វាជីអ៊ីនដែលចាប់វាដែកតាំងពីអាយុ13ឆ្នាំបាននិយាយថារបរនេះតម្រូវឲ្យអ្នកធ្វើមានចិត្តអំណត់អត់ធ្មត់ទើបអាចផលិតចេញជាកំបិតឬកន្ត្រៃបានសពថ្ងៃនេះលោកតាមតេនដែលមានអាយុ80ឆ្នាំប្លាយបានថ្លែងថារបរដំដែកនេះអាចជួយឲ្យគ្រួសារមានជីវភាពសមរម្យនឹងគេតែมันអាចធ្វើមានធ្វើបាននោះទេអ្នកខឹងរបរហ្នឹងវាអត់ទៅធ្វើមានកើតទេប៉ុន្តែវាមានក្រពេកទេវាមានវាធំកណ្ដាលវារមុំតបតលអញ្ចឹងគ្រូសារោអត់ទៅតាំងកែតថ្វាយដែរអត់អត់ក្រប្រហែលទេវាគន់ហ្នឹងចង់កូនឲ្យរៀនឲ្យបានដូចគេដូចឯងអ្នកវះត្រីនៅកសិដ្ឋានធ្វើត្រីញៀតមួយកន្លែងស្ថិតនៅក្រោយផ្សារច្រាំងចម្រេះឲ្យដឹងថាកំបិតដែលប្រើវះត្រីក្នុងមួយថ្ងៃមួយថ្ងៃរាប់រយគីឡូក្រាមនេះគឺយកមកពីសិប្បកម្មដំដែកលោកហ្វាជីអ៊ីនលោកស្រីយាវជាអ្នកវះត្រីញៀតម្នាក់ក្នុងចំណោមអ្នកវះត្រីញៀតជាច្រើនអ្នកបានឲ្យដឹងពីគុណភាពនៃកំបិតដែលផលិតនៅក្នុងសិប្បកម្មនេះដែកហ្នឹងបើគាត់ធ្វើខ្ញុំទៅនោះកំងឲ្យគាត់នឹងគាត់ធ្វើមកគាត់លក់ឲ្យខ្ញុំមួយ 18,000 មុតខ្លាំងព្រោះល្អមួយថ្ងៃជួនកាលណាបាន7-800គីឡូក៏មានតែក្បាត់ហ្នឹងតែម្ដាមហ្នឹងមានម្ដាមកាត់ក្បាលផ្សេងដៃបាច់ហើយខ្ញុំចំណែកកន្ត្រៃកាត់សង្កសីវិញជាងធ្វើធុងកាហ្វេនិងធុងគុយទាវនៅសង្កាត់ខ្មួយខណ្ឌសែនសុខថ្លែងថាកន្ត្រៃកាត់ដែកដែលយកពីជាងហ្វាជីអ៊ីនជួយសម្រួលការងារបានច្រើនលោកហេងសុជាតិបានប្រកបមុខរបរនេះជិតមួយទសវត្សរ៍មកហើយបាទកន្ត្រៃនេះមុននឹងយើងប្រើកន្ត្រៃហ្នឹងបាទយើងប្រើជាម៉ែត្របាទជាម៉ែត្រយើងគូសវាឲ្យចេញជាខ្នាតបាទឲ្យចេញជាខ្នាតហើយបានយើងត្រូវការកន្ត្រៃហ្នឹងយកទៅជ្រាបយកទៅជាវាតាមរង្វង់បាទតាមរង្វង់ធុងដូចជាធុងរៀងមូលកណ្ដាលអញ្ចឹងយើងក៏ជាតាមរង្វង់នោះទៅបាទបើដូចជាប្អូនមួយខាងនោះគាត់ជាអាបយនោះរៀងមូលកោងអីហ្នឹងយើងក៏ជាតាមនោះទៅបាទតែក្រោយវាជានឹងដែរបើសិនជាកន្ត្រៃដែលមិនមុតហើយកន្ត្រៃដែលមិនថ្មីអន់ក៏វាពិបាកក្នុងការវាដែរបាទវាគៀបអញ្ចឹងដល់បានកត្រៃនឹងមកឃើញថាសម្រួលការងារខ្ញុំបានល្អប្រសើរណាស់បាទក្នុងការវាជាសារពេលដំបូងនឹងហ្មងគឺពងអស់ឲ្យដៃបើថាស៊ូបានត្រឹមមួយខែនឹងគឺចេះតែទៅមុខហើយប៉ុន្តែត្រឹមមួយខែចោះនឹងបើថាស៊ូទៅមិនរួចទេគឺឃើញរោងដៃគឺខ្លាចហ្មងពងដៃអស់ហើយដៃឡើងពងបែកវាទឹកវាអើឡើងនិយាយចំវាបាក់ហ្មងតាមក្នុងរយៈពេលមួយខែហ្នឹងហើយនិយាយទេអាចនឹងទេបើសិនជាកូនវាចង់តែថាកូនមិនចង់ហ្នឹងធ្វើម៉េចហ្នឹងវាអាចមិនអាចប្រកបប្រខំគ្នាបានបាទខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចលនានេះកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញប្រធានាធិបតី Washington សហរដ្ឋអាមេរិក
ចា៎នេះខ្ញុំសុជីវីព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការចា៎នេះខ្ញុំសូមអរគុណនិងសូមជម្រាបលា។